បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករដែលស្រឡាញ់ផ្នែកកសិកម្មហើយនេះគឺមកពិនិត្យអាសូឡាទាំងយប់ដើម្បីត្រៀមពូជចែកចាយទូទាំងប្រទេសកម្ពុជាហើយស្អែកនេះគឺចេញទៅច្រើនមែនទែនណានៅខាងសៀមរាបផងបាទនៅខាងព្រៃវែងផងនៅខាងបាត់ដំបងផងនៅខាងតកែវផងបាទនៅខាងកំពង់ចាមផងបាទចឹងនៅខាងស្វាយរៀងផងបាទអញ្ចឹងមិញមិញគឺទេមកបន្តទៀតហើយអាសូឡា1គីឡូ 20,000 មកណាបាទពេលដែលបងទិញគឺបរៀនពីរបៀបនៅក្នុងការដាំដុះឲ្យទទួលបានផលបាទអញ្ចឹងនេះអាសូឡាកំពុងបែកអញ្ចឹងយើងបានពូជពេលដែលបងទិញពីខ្ញុំបងយកទៅដាំបងបានពូជប៉ុន្តែសំខាន់បំផុតបងត្រូវដាំធ្វើម៉េចឲ្យពូជអាសូឡាឲ្យកើតឲ្យកប់ណាបងណាអាហ្នឹងគឺជាចំណុចសំខាន់បំផុតពីព្រោះខ្ញុំក៏ទិញពីគេ1គីឡូ 60,000 ដែរបងណាខ្ញុំទិញពីគេ1គីឡូ 60,000 ដែរប៉ុន្តែឥឡូវនេះខ្ញុំលក់តែ1គីឡូ 20,000 ទេទូទាំងប្រទេសកម្ពុជាអាចកម្មង់បានគ្រប់ពេលគ្រប់ម៉ោងបាទកម្មង់ស្អាតព្រឹកផ្ញើទៅតាមអតិថិជនដែលគាត់កម្មង់ហ្នឹងបាទអញ្ចឹងយើងមានច្រើនអាងយើងមានប្រហែលជា10អាងជាងបាទនេះគឺក្នុងអាងទី1បាទហើយនេះគឺលូដែលយើងត្រៀមប្រកាត់ប្រកងហើយទឹមទ្រាបហើយប៉ុណ្ណឹងទេបាទហើយនេះនៅមួយជ្រុងនៅ2-3ជ្រុងទៀតដែលយើងគ្រោងលូនេះគឺ100ហើយយើងស្អែកចាប់ផ្ដើមចាក់សាបាទដាក់ទុកដាក់ប្រកាត់ប្រកងព្រោះប្រកងចាប់ផ្ដើមច្រើនហើយបាទនេះអាងមួយទៀតបាទដុះណែនល្អណាស់បងបាទដុះណែនល្អណាស់បាទអញ្ចឹងគឺនឹងរៀបចំចេញទៅបន្តទៀតហើយបងបងគាត់កម្ងច្រើនម្នាក់សិតតែ20គីឡូម្នាក់សិតតែ10គីឡូម្នាក់សិតតែ9គីឡូ5គីឡូបាទអញ្ចឹងស្អែកច្រើនហើយអង្គការគាត់កម្ងម្ដង100គីឡូបាទ50គីឡូ100គីឡូបាទឥឡូវនេះគឺត្រៀមឥឡូវនេះគឺយើងមានសមាជិកខ្ញុំបាទគឺគាត់អាចមានលទ្ធភាពនៅក្នុងការផលិតពូជបានដូចគ្នាអញ្ចឹងគឺខ្ញុំគ្រាន់តែអាសូឡាក៏មានក្រុមផលិតអាសូឡាដែរអញ្ចឹងបងបងដែលអានេះគឺអាសូឡាហើយក្នុងហ្នឹងគឺមានចិញ្ចឹមត្រីមានចិញ្ចឹមតុងបាទនៅក្នុងហ្នឹងទៀតបាទហើយនៅអធិស្ឋានសម្រាប់សមាជិកហើយថ្ងៃនេះគឺដោយសារស្អែកថ្ងៃអាទិត្យហ្នឹងបងបងគាត់សម្រាកអញ្ចឹងគឺត្រូវចេញទៅច្រើនបាទអញ្ចឹងធ្វើការ live ចែកជូនបងប្អូនអំពីការដាំអាសូឡានៅក្នុងតង់ដែលអាចយកអាសូឡានេះជាចំណីត្រីយ៉ាងល្អបំផុតផ្ដល់ទៅដល់មាន់ផ្ដល់ទៅដល់ទាផ្ដល់ទៅដល់សត្វគ្រប់ប្រភេទហើយបងបងដែលគាត់ចិញ្ចឹមសត្វបែបគេហៅថាបែបស៊ីចំណីគ្រាប់បងអាចទិញម៉ាស៊ីនសូនណាបាទហើយអានេះគឺយើងដាក់អាសូឡាអានេះគឺយើងប្រើចកស្លឹកធំមកណាអាចកស្លឹកធំនេះក៏ដុះលឿនដែរបងបាទប៉ណ្ណាំងបច្ចេកគ្នាអញ្ចឹងនៅក្នុងហ្នឹងគឺមានសត្វតន្ទងខាងនោះក៏តន្ទងដែរហើយខាងនោះក៏តន្ទងដែរអញ្ចឹងខាងនេះត្រីបាទសួស្ដីលោកគ្រូខ្ញុំចង់រៀនថាបាទអរគុណអាចតាក់ទងបានពេលព្រលឹមឡើងមកណាហើយឆាតមកក្នុង Facebook ផ្ទាល់ហ្នឹងហើយសម្រាប់បងបងដែលគាត់ចង់ចាប់អាជីពហ្នឹងគឺអាចតាក់ទងបានហើយអាចរៀនជាមួយខ្ញុំគឺរាប់ឆ្នាំបងអាចរៀនតាមប្រព័ន្ធ Facebook ឆាតហើយអាចមករៀនដល់កន្លែង2-3ដងទៀតក៏បានដែរមកមើលដល់កន្លែង2-3ដងក៏បានឬក៏ខ្ញុំចុះទៅដល់កន្លែងបងប្អូនក៏បានដែរឆ្នាំ2020គឺខ្ញុំមានផែនការចុះទៅដល់ផ្ទះបងប្អូនគ្រប់បណ្ដាខេត្តផ្សេងៗក្នុងប្រទេសកម្ពុជាយើងហ្នឹងបាទដល់គ្រប់ខេត្តមកឆ្នាំ2020នេះបាទនៅក្លុកកលៀនណាក៏ចុះទៅជួបដែរបងឲ្យតែបងច្បាស់ហើយមានផែនការនៅក្នុងការផលិតពូជឬក៏ផលិតផ្នែកវិរិយកម្មនេះលក់ទៅកាន់ទីផ្សារគឺខ្ញុំនឹងចុះទៅជួបដល់ផ្ទះតែម្ដងបាទនេះបងស្អែកចេញទៅបានហើយហើយអង្គការគាត់កម្មងច្រើនអង្គការកម្មងម្ដងសម100គីឡូបាទអញ្ចឹងយើងដួសទៅអង្គការម្ដងចង់ពីក៏មានណាបាទយើងចង់ដួសមួយអាងជិត10គីឡូមួយអាងជិត10គីឡូបាទអញ្ចឹងយើងដួសសឹងតែច្រើនប៉ុន្តែដោយសារយើងដឹងពីរបៀបនៅក្នុងការដាំអាសូឡាអញ្ចឹងយើងដាំឲ្យអាសូឡាហ្នឹងគឺដុះលូតលាស់លឿនហើយទាន់ពេលតម្រូវការទាំងផ្ដាល់ទៅដល់មួនទាំងផ្ដាល់ទៅដល់ប្រកងទាំងផ្ដាល់ទៅដល់អន្ទង់ទាំងផ្ដាល់ទៅដល់អង្កែបអង្កែបក៏ចូលចិត្តស៊ីដែរប្រភេទអាសូឡានេះហ៎បងបាទយើងចិញ្ចឹមអង្កែបអន្ទង់ក៏ចូលចិត្តស៊ីប្រកងក៏ចូលចិត្តស៊ីដែរបាទហើយស្អែកហ្នឹងគឺចេញទៅខាងបាត់ដំបងបាទមិញខ្ញុំពេលល្ងាចខ្ញុំឡាយអំពីស្មៅឥឡូវនេះឡាយអាសូឡាម្ដងណាកុំឲ្យបងបងថាចុះឡាយតើរឿងស្មៅមិនទៅដល់អាសូឡាឥឡូវឡាយអាសូឡាបាទហើយព្រឹកហ្នឹងម៉ោង7ទៅដល់តកែវហើយ250មន់មេបងណាបាទចាំទទួលផងមេមន់នៅខាងតកែវបាទលោកគ្រូខ្សែខ្មៅហ្នឹងជាខ្សែអីគេបាទខ្សែខ្មៅគឺខ្សែចងក្រងបងខ្សែចងក្រងគេលក់នៅតាមទីផ្សារបងណាបាទអញ្ចឹងពេញហើយបងនេះនៅតាមអាងមួយគឺពេញអស់ហើយហើយទាំងយប់បងនេះថតទាំងយប់បាទ
ហើយឥឡូវព្យាយាមបរិចថែមច្រើនមែនតើហ្មងព្យាយាមបរិចច្រើនមែនតើសូម្បីតាអាងប្រកាត់បកកនេះគឺយើងដាក់លូនេះចំនួន100លូហើយហើយយើងរៀបចំអាងខ្នាតប៉ុណ្ណឹងជាស៊ីម៉ង់ចំនួន40អាងទៀតហើយបន្តបរៀបអាងហើយយើងថែមលូចំនួន100ទៀតបាទសម្រាប់ប្រកាត់បកកងហើយនៅក្នុងផែនការឆ្នាំ2020នេះយើងបញ្ចេញបកកងឲ្យបានអាសាលានឹងចាំមិនលោកគ្រូបាទអត់អីទេពេលទិញខ្ញុំបរៀនរបៀបចាំហើយបងបាទរបៀបដាំវាគឺមានច្រើនជម្រើសបងណាក្នុងការដាំអាសាលាបងចង់ដាំវិធីសាស្ត្រណាក៏បានណាបាទហើយដាំដោយប្រើទឹកសូលីយ៉ុងដាំដោយប្រើទឹកចំត្រីដាំដោយប្រើលីមួកគោដាំដោយប្រើគេហៅថា GHM បាទដាំដោយប្រើគេហៅថាអរម៉ូនអីក៏មានណាគឺខ្ញុំមានបរិញ្ញាបត្រទាំងអស់អំពីការដាំនេះប៉ុន្តែធនធានរបស់បងនៅតំបន់ហ្នឹងមានអីខ្លះបាទនេះគឺពេញអស់ហើយបងនេះចោះស្លឹកធំមានអាសាលាមានចោះស្លឹកធំបាទនេះមានចោះស្លឹកធំបាទនេះអាសាលាដែលយើងត្រៀមរៀបចំនេះលូក៏យើងត្រៀមប្រកាត់បកងបាទប្រកាត់បកងកាលមុនយើងចង់ដាក់កដងខៀវនោះកដងខៀវនោះថ្លៃ80,000បាទហើយលូនេះតែ50,000ទេអញ្ចឹងលូនេះចំណេញជាងហើយលូនេះគឺងាយស្រួលគ្រប់គ្រងហើយយើងតប្រព័ន្ធអញ្ចឹងបន្ទាប់ពីខ្ញុំរៀបចំលូ100អាងហើយលោកគ្រូអាសាលាហើយចិញ្ចឹមត្រីអញ្ចឹងយើងប្រើទឹកសូដ្យូមបានអត់បានបងអត់អីបានប៉ុន្តែបងត្រូវចេះលាយបាទត្រូវចេះលាយនេះចូលមកខាងទៀតណាបងបាទឡាយទាំងយប់បងឯនេះឡាយទាំងយប់បាទដោយសារស្អែកថ្ងៃអាទិត្យហើយបងៗខ្លះគាត់សម្រាកអញ្ចឹងបងៗខ្លះគាត់វិលខ្ចប់អីវ៉ាន់ហ្នឹងផ្ញើទៅឪពុកម្ដាយគាត់នៅតាមបណ្ដាខេត្តគាត់ចេញពីភ្នំពេញបាទទៅតាមបណ្ដាខេត្តផ្សេងផ្សេងអញ្ចឹងគឺគាត់បានកំងហើយគាត់ចាំយកនៅភ្នំពេញហើយគាត់ធ្វើដំណើរបន្តទៅលេងស្រុកកំណើតរបស់គាត់ឬក៏យកប្រភេទទាំងអស់ហ្នឹងបងៗខ្លះគាត់កំងម៉ាស៊ីនបងៗខ្លះគាត់កំងតង់បាទបងបងខ្លះគាត់យកអាសូឡាបងបងខ្លះគាត់កំងទូភ្ញាស់ណាយកឲ្យពុកម្ដាយរបស់គាត់បាទខ្លះគាត់យកម៉ាស៊ីនកិនស្រូវក៏មានណាបាទគាត់យកទៅឲ្យពុកម្ដាយរបស់គាត់ណាបាទផ្ញើជូនបាទអញ្ចឹងអាស្រ័យទៅលើការរៀបចំឲ្យដូចខ្ញុំបញ្ជាក់អញ្ចឹងទិញតាមរយៈខ្ញុំហើយតម្លៃទៅចែកគ្នាបើណាទោះបីជាយ៉ាងម៉េចក៏ដោយគឺខ្ញុំនិយាយថាតម្លៃគឺចែកគ្នាត្រូវគ្នាចាំផ្ញើរបស់ទៅបើណាបាទអញ្ចឹងបើសិនជាព្រមព្រៀងខ្ញុំនឹងរៀបចំជូនហើយខ្ញុំធានាជូនរបស់ទៅដល់ដៃអតិថិជនមានបញ្ហានៅច្រកណាគឺខ្ញុំធានាខុសត្រូវជូនបាទបាត់បង់គឺខ្ញុំផ្ញើឲ្យឡើងវិញបាទបាត់បង់គឺខ្ញុំផ្ញើឲ្យឡើងវិញបើណាបាទអញ្ចឹងបងបងដែលទើបតែចូលមើលអាចមើល profile ខ្ញុំបានអានេះគឺប្រភេទចោតស្លឹកធំពេលដែលបងបងទិញតុងទិញអីហ្នឹងគឺក្នុងហ្នឹងបងបងគាត់ត្រៀមហើយតុងនេះគេគាត់កំងម្នាក់10គីឡូម្នាក់20គីឡូឥឡូវកំពុងរៀបចំអាងបដាបដាមេបាពូជបើណាគាត់យកទៅហើយខ្ញុំនឹងបរៀនគាត់អំពីរបៀបនៅក្នុងការចិញ្ចឹមតុងហើយរៀបចំប្រកាត់តុងបាទអញ្ចឹងពេញអស់ហើយបងណាបាទពេញអស់ហើយបាទហើយនេះគឺរៀបចំបន្តទៀតហើយនេះប្រភេទទូភ្ញាស់ដែលយើងដាក់នៅខាងនេះហើយបងឃើញនេះសិតតែប្រភេទថ្នាំខ្ញុំហើយសំតាមធម្មជាតិបាទចូលមើលបន្តិចទៅបាទនោះគឺទូភ្ញាស់អានេះគឺកន្លែងផលិតពងមាន់បាទនៅក្នុងហ្នឹងបងណាបាទយើងចូលមកវិញខ្ញុំចង់បានអាសូឡាសម្រាប់ធ្វើពូជបានអត់អីបងអាចតាក់ទងបានបងណាបាទអាចតាក់ទងបានកំងអាសូឡាអញ្ចឹងស្អែកបងឆាតមក Facebook របស់ខ្ញុំផ្ទាល់អាសូឡា1គីឡូតែ20,000ទេបងណាបាទ20,000បាទហើយនេះគឺប្រកាត់កូនបកងបងណាប្រកាត់កូនបកងនៅក្នុងហ្នឹងគឺសិតតែកូនបកងហើយបាទអញ្ចឹងមួយមេអាចផលិតកូនបកងបាន200ទៅ300កូនបកងបងណាក្នុងហ្នឹងមួយមេអាចផលិតបានកូនបកងពី200ទៅ300កូនបកងបាទហើយក្នុងហ្នឹងគឺសិតតែអាសូឡាឯងបងនេះគឺយើងត្រៀមពូចេញហើយចេញស្អាតស្អាតម្នាក់យកច្រើនច្រើនណាម្នាក់យក5គីឡូម្នាក់10គីឡូបាទចេញបន្តទៅតាមហ្នឹងបាទនេះគឺដោះពេញហើយហើយស្អាតឡើងគឺរៀបចំវិខ្ចប់តាំងពីងើបតាំងពីម៉ោង3បងបាទរៀបចំវិខ្ចប់ជូនគាត់បាទនេះឃើញប៉ុណ្ណឹងឯងព្រលឹមឡើងចិត្តអស់ហើយបាទឃើញប៉ុណ្ណឹងឯងណាព្រលឹមឡើងចិត្តអស់ហើយបាទនេះដូចគ្នាឃើញប៉ុណ្ណឹងព្រលឹមឡើងចិត្តអស់ហើយដោះដួសរងងាយបងបាទជួងការអញ្ចឹងទៅម៉ួយកំងច្រើនពេកប្រាប់ថាហោរងចាំមួយថ្ងៃពួកអាសូឡាកំពុងតែដោះបាទអញ្ចឹងគាត់ក៏ព្រមរងចាំទៅនេះចောက်សឹកធំហ្មងហើយនៅក្នុងហ្នឹងគឺយើងមានចំត្រីចំអីនៅក្នុងហ្នឹងទៀតបាទចំខ្ចៅចំអីនៅក្នុងទៀតបងណាបាទចំខ្ចងចំអីនៅក្នុងហ្នឹងទៀតបងចិត្តអស់ថ្មឲ្យទូរស័ព្ទបងទីទៀតគឺនឹងបញ្ចប់ការឡាយបាទបាទអញ្ចឹងគឺយើងចំណេញច្រើននៅក្នុងហ្នឹងយើងដាំអាសូឡាយើងបានលក់អាសូឡាហើយយើងបានត្រីហូបហើយយើងបានត្រីហូបនោះប្រកបដោយគុណភាពហើយប្រកបដោយមានទំនុកចិត្តថាយើងចិញ្ចឹមដោយប្រើទៅតាមគោលការណ៍ធម្មជាតិហើយមិនប្រើសារធាតុគីមីឬក៏សារធាតុបំប៉នឲ្យវាធំអីចឹងវាស៊ីទៅតាមគោលការណ៍ធម្មជាតិអញ្ចឹងសម្រាប់អាសូឡាបងចង់យកទៅចិញ្ចឹមយកទៅដាំឲ្យបានណាអាចកំងបាន25ខែក្រុងផ្ញើទៅដល់ទីកន្លែងមកណាបាទផ្ញើទៅដល់ទីកន្លែងបាទតាមបេនឡានបងអាចមកយកនៅបេនឡានក៏បានអាចមកយកនៅផ្លូវធំធំក៏បានណាបងណាបើមានឡានរត់ដល់ផ្ទាល់រត់ដល់ផ្ទះបងឲ្យតែលេខឡានមកគឺឲ្យវ៉ាន់ដឹកដល់ផ្ទះបាទ
ចឹងអានឹងសម្រាប់បងបងយើងដែលគាត់មានម៉ូយបាទហើយនេះបកងអានេះគឺចាប់ដើមរៀបចំតលាក់លូដាក់ដាក់បកាត់បកងហើយចាប់ដើមបងព្រៀតព្រៀតហើយទីតាំងនៅឆ្ងាយបងខេត្តមណ្ឌលគិរីបាទនេះគឺកន្លែងបកាត់បកងបាទអានេះចូលអាងមួយទៀតហ្នឹងបងណាចូលអាងមួយទៀតហើយហើយកន្លែងនេះយើងត្រៀមដាក់លូទៀតអស់ហើយហើយនេះគឺអង្កែបបាទនៅក្នុងនេះគឺអង្កែបបងឃើញអឺតអឺតកក្រុមក្រុមនឹងអង្កែបបាទអង្កែបដាក់ចោឲ្យវាស៊ីដែរដាក់អាសូឡាឲ្យអង្កែបស៊ីដែរបងណាអង្កែបពូជបាទនេះឃើញអង្កែបពូជបាទហើយយើងឃើញអង្កែបបងយប់ឡើងមើលអត់សូវច្បាស់ទេបងអង្កែបបាទហើយនេះប្រភេទត្រីនេះក្នុងនឹងត្រីយើងដាក់បានរហូតដល់5,000បាទប៉ុន្តែនៅក្នុងហ្នឹងដាក់អាងនេះដាក់បានតែ3,000កូនទេបាទនៅក្នុងអាងនេះបាទហើយអាងនេះគឺដាក់បាន3,000ដែរបាទ3,000កូនបាទហើយនៅក្នុងនេះគឺនៅក្នុងនេះគឺបកងបាទមេបាពូជដែលយើងរៀបចំយកមេបាពូជទាំងអស់ហ្នឹងយកមកដាក់នៅក្នុងលូបាទដើម្បីបកានសម្រាប់បងប្អូនដែលគាត់ចង់រៀនអាចរៀនដល់ផ្ទាល់បងណាបាទអានេះសម្រាប់បកងបាទបងសរានតែគាត់កំងមេមន់អកូនមន់ចំនួន500ឯងដល់500ដល់700បងប៉ុន្តែគាត់បានកក់ចំនួន500,000ហើយបាទគាត់បានកក់កូនមកចំនួន500,000ហើយហើយគាត់អាសូឡាខ្ញុំដំបងល្អតែឥឡូវស្រាប់តែលួយអស់បានហ្នឹងហើយបងអាសូឡាបើបងដាំអត់ដឹងពីបច្ចេកទេសដាំគឺវារលួយលឿនតែ2ថ្ងៃលួយអស់ហើយបងបាទប៉ុន្តែជួនកាលវាក៏មានដោះវិញដែរបងណាបាទជួនកាលវាក៏មានដោះវិញដែរបាទនឹងឯនេះបងនៅខាងកំពង់ឆ្នាំងបងកសិដ្ឋានបង្កងចិត្តស្រីអូនបាទគាត់រៀនផ្នែកចិញ្ចឹមមន់ឥឡូវគាត់ផលិតបានបង្កងច្រើនមែនតើហើយក៏ជាដៃគូនៅក្នុងការផលិតមន់លក់ទៅកាន់សមាជិកទូទាំងប្រទេសកម្ពុជាក៏ដូចជាគាត់ខ្លាយទៅជាអ្នកផលិតពូជបង្កងលក់ទៅកាន់ទូទាំងប្រទេសកម្ពុជាដែរបាទយើងព្យាយាមធ្វើកសកម្មទាំងអស់គ្នាបាទយើងប្រឹងប្រែងដល់យកចិត្តទុកដាក់បំផុតណាតាមលទ្ធភាពដែលយើងអាចធ្វើទៅបានបាទអញ្ចឹងបងបងប្រឹងប្រែងទៅគឺបងនឹងទទួលបានផលហើយបងអត់ទាន់ប្រឹងប្រែងក្តីសម័យបងបងក៏អត់ទាន់បានជោគជ័យដែរការធ្វើនេះមិនមែនធ្វើមួយផ្លែមួយផ្លែឬក៏ធ្វើលុំលុំទេគឺធ្វើដល់យកចិត្តទុកដាក់បំផុតហើយព្យាយាមបំផុតទៅបានទទួលបានជោគជ័យនេះបងត្រៀមលូ100លូបាទលូយើងរៀបចំត្រៀមហើយអស់ហើយយើងដឹកមកដល់អស់ហើយនៅតែចាប់ដើមចាក់សាផ្ចិតហើយសម្រាប់មេបាពូជនឹងចាប់ដើមដាក់បកាត់ទៅតាមលូមួយមួយបាទអញ្ចឹងគឺយើងឆ្នាំ2020នេះគឺយើងប្រតិធំហើយយើងសហការជាមួយដៃគូដែលផលិតបកងតាំងពីច្រើនកន្លែងដើម្បីផលិតបកងចែកចាយបងប្អូនដែលគាត់ចង់ចិញ្ចឹមបកងជាលក្ខណៈគ្រួសារបាទអញ្ចឹងអាងខ្នាតធំកម្ពស់ធំនេះគឺយើងបានរៀបចំហើយហើយយើងធ្វើបណ្ដាបណ្ដាអានេះត្រីគឺយើងដាក់ចកស្លឹកធំឲ្យវាស៊ីទៀតបាទដាក់អាសូឡាឲ្យស៊ីហើយដាក់ចកស្លឹកធំឲ្យវាស៊ីដាក់តកួនឲ្យវាស៊ីទៀតបែបធម្មជាតិហើយចំណៃយើងអត់ឲ្យមួយអាទិត្យក៏អត់អីដែរហើយយើងព្យាយាមឲ្យបន្តិចបន្តិចទៅកុំឲ្យមានសារធាតុចម្រោះបាទប៉ុន្តែត្រីយើងចិញ្ចឹមនេះគឺទឹកអត់មានប៉ះពាល់ដល់អ្នកជិតខាងទេអត់មានក្លិនស្អុយទេដោយសារយើងប្រើអាសូឡាហើយប្រើចកទាំងអស់ហ្នឹងវាបឺតស្រូបនៅសារធាតុពុលឬក៏សារធាតុស្អុយហ្នឹងមកចិញ្ចឹមខ្លួនវាបន្តមកទៀតត្រីគឺចាប់ដើមស៊ីពីវាវិញបាទអញ្ចឹងគឺល្អមែនតើនេះតាមនេះគឺយើងអាចដាក់លូបានរហូតទៅដល់មកប៉ននេះក៏យើងដាក់លូ20លូបាទហើយឥឡូវនេះគណៈស្មាល់ណាគ្រូសាខ្ញុំកំពុងតែកាត់ស្មៅបណ្ដាបណ្ដាព្រោះមិញកំងកំងបន្តបន្តទៀតហើយអ្នកនៅឆ្ងាយឆ្ងាយបាត់ដបងកំងស្មៅអញ្ចឹងស្អែកនេះរៀបចំជូនគាត់ហើយបាទទៅតាមការកំងហ្នឹងបាទអញ្ចឹងនេះពេញហើយបងបាទរៀបចំបរិចរហូតហើយសំណួរសួរថាដីរបស់ខ្ញុំគឺតឹងតាម20ម៉ែទេណាបងណាបណ្ដោយ100ប៉ុន្តែខ្ញុំធ្វើបានច្រើនមុខហ៎បាទសូម្បីតមន់ហ្នឹងក៏អស់កន្លែងដាក់ដែរបាទមន់ពេញអស់ហើយបងហើយឆ្នាំ2020ហ្នឹងមន់ទំនើបទំនើបមន់ brand brand ហ្នឹងគឺនឹងចេញច្រើនមែនតើឥឡូវគឺត្រៀមអស់ហើយពេញទ្រុងអស់ហើយសម្រាប់មន់ brand brand បាទអញ្ចឹងគឺសម្រាប់បងបងបាទបងដានីនៅបាទនៅនេះក៏គាត់កំងដែរហាស្មៅគឺខ្ញុំបានរៀបចំហើយហ៎បងបាទនេះប្រកាសកូនបកងនៅក្នុងនេះបាទនេះក៏យើងត្រៀមលូនៅខាងណាត្រៀមលូបាទហើយយើងត្រៀមលូឲ្យអស់ហើយដើម្បីចេញបាទហើយសម្រាប់បរិចហើយនេះគឺអាសូឡាបាទហើយខាងហ្នឹងយើងធ្វើអាងប្រកាត់ទងនេះបណ្ដាលថាអាសូឡាតម្រូវការខ្ពស់គឺយើងចាប់ដើមបរិចអាសូឡាថែមដោយសារមានអង្គការគាត់កម្ពងរហូតដល់100គីឡូបាទគាត់យកទៅហើយ50កងម្នាក់ទៀតមិញ50កងទៀតបាទបាទហ្នឹងហើយបងចាំបងមកពីក្រៅប្រទេសវិញអាចជជែកជាមួយគ្នាណាសហការគ្នាតែនៅក្នុងការធ្វើបែបកសិកម្មជាលក្ខណៈគ្រួសារឬក៏លក្ខណៈបែបសហគ្រិនបែបវៃឆ្លាតនៅក្នុងការប្រកបអាជីពនេះបាទ
ណៃបងនេះគឺដោះពេញពេញអស់ហើយបងអាសូឡាបាទអញ្ចឹងសម្រាប់អាសូឡាមិនមែនចេះតែនឹកឃើញដាំហ៎គេថាដាំចេះដាំដោះដាំដោះហើយបងបងយកទៅដាំតាមស្រួលលួយអស់បាទអញ្ចឹងតើតបងព្យាយាមស្វែងយល់ពីវាហើយសិក្សាពីវាទើបបងអាចដាំអាសូឡាបានជោគជ័យហើយបានលក់រាល់ថ្ងៃឬក៏បានឲ្យមន់ស៊ីរាល់ថ្ងៃបើមិនអញ្ចឹងទេបងដាំរាល់តាចោឬក៏រាល់តាអាសូឡាឲ្យមន់ខ្លួនឯងស៊ីអត់ចង់តាន់ទេបងណាបាទអញ្ចឹងវាទៀមទាគន្លឹះសំខាន់សំខាន់នៅក្នុងការគ្រប់គ្រងហើយនឹងថែទាំវាបាទហើយនេះគឺឃើញប៉ុណ្ណឹងឯងប៉ុន្តែតិចចិត្តអនុហើយតែបន្តិចទៀតយកបន្តិចចិត្តបាទដោះលឿនអាសូឡាបាទដោះលឿនមែនតើអាសូឡានេះបងឃើញបាទតិចទៀតហ្នឹងគឺចិត្តអស់ហើយបាទហើយនៅក្នុងក្រុមរបស់វិរិយបកម្មគាត់កំពុងតែឆាតសួរហើយហើយតិចទៀតបាទខ្ញុំចូលមើលបងណាម៉ោងប្រហែលជា 9:10 បាទខ្ញុំចូលមើលតនេបន្តិចបាទថ្ងៃនេះអធិស្ឋានឯសារឡៃរៀបចំឲ្យវ៉ាន់ចេញច្រើនមែនតើបាទសូមបីតាស្មៅចេញជិត10នាក់ស្មៅបាទស្មៅចេញជាង10នាក់អាសូឡាចេញជាង10នាក់ជាងគាត់អាសូឡាចេញ10នាក់ជាងអាសូឡាទៅគ្រប់ខេត្តបងណាទូទាំងប្រទេសកម្ពុជាហើយមេមន់ហ្នឹងស្អែកចេញទៅខាងតកែវនោះ250មេហើយអាទិត្យក្រោយចេញទៅខាងខេត្តពោធិ៍សាត់នោះ230មេហើយអាទិត្យក្រោយមួយទៀតចេញទៅកំពង់ចាម50មេហើយបុកទៅតកែវនោះ50មេហើយចេញមកស្ទឹងត្រែងនេះ50មេហើយចេញមកកញ្ចេះ30មេទៀតបាទហើយមិញនៅខាងកំពង់ចាមបានតំណតំណងមកត្រូវការ50ក្បាលទៀតមេបាពូជបាទអញ្ចឹងរៀបចំជូនគាត់ទៅតាមហ្នឹងសម្រាប់បងបងដែលគាត់កំងកូនខែ11នេះគឺខែ12នេះគឺបាត់ហើយឡើងទទួលការកំងហើយដោយសារខ្ញុំជាប់សមាជិកដែលគាត់កំងកូនអញ្ចឹងគឺត្រៀមទុកកូនមាន់ហ្នឹងគឺទុកឲ្យគាត់ចិនសិនហើយចាប់ពីខែ1ខែ2បងអាចកំងបានណាយក5000ក៏បានយក10000កូនក៏បានគឺយើងរៀបចំក្រុមហើយបាទបាទទៀតអ៊ំអ៊ំទៅឲ្យតោះអូខេបាទហើយនោះគឺត្រង់ផលិតកូនមាន់នៅក្នុងហ្នឹងគឺយើងមានភ្លើងគ្រប់គ្រាន់ដើម្បីរៀបចំបាទអញ្ចឹងគឺខាងនោះក៏មាន់ដែរត្រង់ខាងនោះគឺភ្លឺភ្លឺសិតតែមាន់នឹងអស់បាទអញ្ចឹងខ្ញុំព្យាយាមរៀបចំពង្រីកណាឥឡូវផ្នែកមន់ក៏យើងចាំបានជោគជ័យឥឡូវផ្នែកបកងក៏យើងចាំបានជោគជ័យហើយផ្នែកអន្ទង់ក៏ចាំបានជោគជ័យផ្នែកត្រីក៏ពង្រីកចាំបានជោគជ័យបាទអញ្ចឹងគ្រប់ផ្នែកទាំងអស់ហើយនិយាយពីស្មៅវិញដាំតាំងពីខ្លួនឯងទៅទិញឡើងទៅទិញនៅម្ពិញប្រហែលជា40គុំទេចំណាយលុយអស់ប្រហែលជា60ម៉ឺនទាំងថ្លៃធ្វើដំណើរទាំងថ្លៃទិញស្មៅទាំងថ្លៃស្នាក់នៅអីផ្សេងៗគឺអស់ជុំវិញ60ម៉ឺនបានតែ40កងទេយកមកដាំប៉ុណ្ណេះឥឡូវនេះ40កងរបស់ខ្ញុំនេះគឺខ្ញុំដាំហើយខ្ញុំបានលក់រាប់លានសម្រាប់ស្មៅខ្ញុំនិយាយឲ្យត្រង់មកណាខ្ញុំគឺខ្ញុំបានលក់ដោយសារស្មៅនោះក៏រាប់លានដែរអាសូឡានេះក៏ខ្ញុំទិញមកពីគេមកគីឡូ60000ពីមុនខ្ញុំលក់មកគីឡូ60000ដែរប៉ុន្តែឥឡូវនេះគឺខ្ញុំលក់តែមកគីឡូ20000ទេបងណាបាទពេលដែលបងទិញទៅខ្ញុំប្រាប់ពីវិធីដាំពីរបៀបដាំឲ្យបងបងចេះដាំដូចគ្នាបាទប៉ុន្តែបើបងយកទៅផ្លេចការគ្រប់គ្រងផ្លេចការថែទាំមើលកម្ដៅព្រោះអាហ្នឹងវាទៀមទាមើលកម្ដៅដែរបងណាបើមើលកម្ដៅមើលទឹកបាទមើលpH ដែរបាទបងត្រូវចេះស្វែងយល់នឹងអស់ហ្នឹងមិនបងអាចដាំវាបានល្អហើយបងអាចឲ្យមន់បងស៊ីរាល់ថ្ងៃអាចឲ្យត្រីឲ្យអន្ទង់ឲ្យកែបបានស៊ីរាល់ថ្ងៃបងឃើញកែបហីមែនបងឃើញអន្ទង់ហីបាទនេះអន្ទង់នៅចិត្តនឹងនេះកែបនៅអាងកណោះបាទនេះលូយើងចាប់ដើមទៅរៀបបានថ្ងៃហ្នឹងគឺទៅរៀបកង់កង់ចេះគឺបាន30លូហើយហើយស្អែកកាន់ស្អែកហ្នឹងនឹងបន្តរៀបឲ្យបាន70លូទៀតបាទដើម្បីដាក់បកាត់បកងមកលូគឺមេមួយមកលូគឺមេមួយមកលូគឺដាក់មេមួយហើយយើងតប្រព័ន្ធអុកស៊ីហ្សែននៅក្នុងហ្នឹង1 1 1 1 1បាទយើងប្រើប្រព័ន្ធអូតូបាទអានេះគឺអាសូឡាបងមើលគឺដាំពេញហើយបងឃើញប៉ុណ្ណាគឺនឹងឲ្យស្អែកមានផ្ញើច្រើនណាបាទទៅដល់សៀមរាបពងធំបាត់ដបងប៉ោយប៉ែតប្រទីមានជ័យនៅឡែមទៅខាងកំពង់សោមទៅខាងកពតទៅតកែវទៅស្វាយរៀងព្រៃវែងកដាលកំពង់ភ្នំពេញណាកំពង់ឆ្នាំងបាទផ្ញើទៅរហូតមកណាបាទអញ្ចឹងសម្រាប់យើងធ្វើអីក៏ដោយឲ្យតែយើងយកចិត្តទុកដាក់កុំប្រហែសបងណាពេលដែលយើងដឹងថាមានគេមករៀនសូត្រនៅកន្លែងយើងយើងត្រូវការពារសម្រាប់អ្នកចិញ្ចឹមមាន់ណាណាបាទយើងមិនមែនថាយើងចេះតែប្រដៅបាទមិញក្រុមការងារគាត់បានខលមកឲ្យថាស្អែកគាត់នឹងព្យាយាមចេញទៅឲ្យបានពេលព្រឹកបាទទៅដល់ខាងតកែវដែលផ្ដល់មេចំនួន250មេបាទនៅក្នុងហ្នឹងតាមពិតគាត់ក៏មក360ប៉ុន្តែយើងបានផ្ញើទៅគាត់បានតែ110ឯងការពិវកមុនណាហើយស្អែកហ្នឹងគឺយើងផ្ញើ250នៅក្នុងហ្នឹងគឺមានមេ230ហើយនឹងបា20បាទចប់ពីហ្នឹងគឺយើងនឹងបន្តទៅខាងពោធិ៍សាត់មេចំនួន230អមេ200ហើយនឹងបា30ទៅខាងពោធិ៍សាត់ហើយត្រឡប់មកពីពោធិ៍សាត់វិញយើងបញ្ចេញទៅខាងកំពង់ចាម50មេបាទតែគាត់កំងមុនហើយកំងក្រោយមិញមក50ទៀតហើយបាទ
អញ្ចឹងសម្រាប់ឲ្យបញ្ចេញទៅខាងកាចេះបាទកាចេះកាចេះគឺថ្ងៃហ្នឹងគឺចាយពូជមន់ចំនួន360មន់នៅខាងកាចេះបានចាយពូជមន់ហើយណានៅខាងកាចេះគឺចំនួន360មេបាពូជបាទនៅខាងកាចេះចាយហើយព្រឹកមិញបាទអញ្ចឹងគឺសម្រាប់បងបងដែលគាត់ចង់បានពូជហើយខ្ញុំបញ្ជាក់ថាកូនមន់ឥឡូវគឺកំងអត់បានទេចាប់ពីខែ1ខែ2បានកំងបានបងណាបាទអញ្ចឹងសម្រាប់អាសូឡាអាចកំងបានសម្រាប់បកងបាទអាចកំងបានសម្រាប់អន្ទង់អាចកំងបានហើយសម្រាប់ត្រីអាចកំងបានបងណាហើយសម្រាប់អង្កែបក៏ឥឡូវអង្កែបគឺអស់ហើយបងបាទសូម្បីតែកូនអង្កែបក៏អស់មេបាពូជក៏អស់ដែរបាទសម្រាប់អង្កែបមួយគឺកំងអត់បានទេបាទហើយយើងបញ្ជាក់ត្រង់អាណាមួយណាកំងអត់បានគឺខ្ញុំប្រាប់អត់បានណាបាទមួយណាបានកំងបានមេបាពូជកំងបានបាទកំងបានមេបាពូជណាបាទហើយសំណួរសួរថាបងសំណួរសួរថាតើក្រុមការងាររបស់ខ្ញុំហ្នឹងមានសមាជិកប៉ុន្មានអ្នកហើយខ្ញុំបញ្ជាក់ថាមានសមាជិកច្រើនណាបងប៉ុន្តែទន្ទឹមនឹងសមាជិកច្រើនអ្នកជោគជ័យក៏ច្រើនអ្នកបរាជ័យក៏ច្រើនដូចគ្នាបងអ្នកដែលគាត់តាំងចិត្តដាក់កាយក្នុងការធ្វើវាទើបជោគជ័យបើបងគ្រាន់ណាអត់ដល់ចិញ្ចឹមគ្រាន់តែល្អមើលអាហ្នឹងគឺយើងបានតែទំល្អមើលឯប៉ុន្តែបើយើងចិញ្ចឹមបែបអាជីវកម្មគឺយើងនឹងទទួលបានបែបអាជីវកម្មបាទហើយបងបងខ្លះក៏គាត់ថាងបរាជ័យលើកទី1គាត់រៀបផែនការលើកទី2គាត់រៀបផែនការលើកទី3នៅក្នុងការធ្វើវាបន្តទៀតណាបាទអញ្ចឹងសម្រាប់ទ្រុងមួនឆ្នាំ2020នេះគឺច្រើនមែនតើយើងគ្រោងចេញច្រើនមែនតើជាពិសេសពូជថ្លៃគឺយើងមានបញ្ចេញអស់ហើយពេញអស់ហើយបងនៅក្នុងទ្រុងនេះគឺពេញអស់ហើយបាទហើយដេកហ្នឹងមកមួនដេកអស់ហើយនេះគឺប្រភេទមួនមង្គលសតម្លៃមេបាវាគឺថ្លៃដែរមេ140 150ដែរហើយសម្រាប់បា160 170 180 100តាមមេបាទនេះសម្រាប់ពូជ brand អញ្ចឹងគឺពេញទាំងអស់បាទសម្រាប់ពូជ brand ហ្នឹងគឺមានពេញទាំងអស់មានពេញទាំងអស់បងនៅក្នុងហ្នឹងគឺពេញទាំងអស់សម្រាប់មន brand គឺមានពេញទាំងអស់បាទអញ្ចឹងត្រង់មន់ស្រែយើងដាក់ផ្សេងត្រង់មន់ស្រែយើងដាក់ផ្សេងហើយត្រង់មេបាពូជយើងដាក់ផ្សេងមកណាបាទត្រង់កូនគឺយើងដាក់ផ្សេងមកភ្លើងភ្លឺតិចបាទមកនេះមន់មង្គលសបាទពេញអានេះមន់ទឿគីឡូធំបាទពេញអស់ហើយបាទនិយាយរួមទៅគឺយើងធ្វើដោយសុបាយចិត្តអញ្ចឹងយើងធ្វើអីក៏បានដែរហើយសំខាន់បំផុតយើងជឿជាក់ថាយើងអាចធ្វើបានបាទហើយបើសិនជាយើងធ្វើអត់មានជំនឿចិត្តទេគឺការងារអីក៏ដោយក៏អត់ទៅមុខដែរបាទហើយជួនកាលបងបងខ្លះគាត់ចិញ្ចឹមត្អូនថាខាតបាទមិនចំណេញខ្ញុំទទួលស្គាល់បាទពីព្រោះបងបងទាំងអស់គឺសត្វតអ្នកចិញ្ចឹមមន់ហើយបើសិនជាយើងចិញ្ចឹមអត់យកចិត្តទុកដាក់គឺអត់ទៅទទួលបានផលដែរបងណាបាទហើយបងឃើញឯងខ្ញុំនៅឡាយប៉ុណ្ណេះជួនកាលម៉ោង2 10យប់ម៉ោង1ឯងខ្ញុំនៅមើលវាឡើងវិញបាទមកមើលផលិតវាឡើងវិញបាទហើយមើលប្រព័ន្ធគ្រូផលិតមើលពងមើលអីគ្រប់បែបយ៉ាងមើលកូនមន់បាទអញ្ចឹងមើលតាមដានជំងឺវាព្រលឹមឡើងយើងប្រើថ្នាំអីថ្នាំអីដែលយើងត្រូវថ្នាំនេះបងមើលថ្នាំបែបធម្មជាតិដែលខ្ញុំត្រៀមមកណាបាទនេះមើលថ្នាំធម្មជាតិបងឃើញណាបាទមានប្រភេទថ្នាំគ្រប់បែបយ៉ាងបងណាថ្នាំអានេះថ្នាំធម្មជាតិសម្រាប់មន់ណាបងបាទបាទលេខក្រវាក់សាំងមើលវាក់សាំងមើលបាទវាក់សាំងមើមនេះចង់អស់ហើយវាក់សាំងមើមប្រើរងថ្ងៃចង់អស់ហើយវាក់សាំងមើមនេះបាទបាទនៅក្នុងហ្នឹងមានវាក់សាំងពឺវាក់សាំងមើមបាទមានមេចណៃជាតិរ៉ែបាទជាតិរ៉ែចម្រោះមានគ្រប់បែបយ៉ាងគ្រប់ម៉ូតបាទនៅក្នុងហ្នឹងបាទអានេះគឺវាក់សាំងស្លឹកបាទនៅក្នុងហ្នឹងបាទជាតិប្រេងជាតិអីនៅក្នុងនេះគឺពេញអស់ហើយនេះបងនេះគាត់ធ្វើបងណានេះមែនធ្វើ1គីឡូ2គីឡូហើយបងធ្វើសិតតែ3កាននេះធ្វើតុងពេត្រូធំធំអាខៀវអាពុយខៀវឥឡូវធ្វើនេះពេញអស់ហើយអ្នកបងឃើញក៏ពេញអស់ហើយអ្នកឃើញបាទបងចិញ្ចឹមមន់ស្រែតោះយើងប្រើតាមគោលការណ៍ធម្មជាតិឲ្យបានច្រើនបងបាទសិនជាយើងអត់ប្រើតាមគោលការណ៍ធម្មជាតិឲ្យបានច្រើនទេយើងពឹងតែលើផ្សារទាំងអស់គឺយើងនឹងជួបបញ្ហានៅពេលណាមួយនឹងផ្ទុះជំងឺបើសិនជាយើងធ្វេសប្រហែសនៅក្នុងការចិញ្ចឹមណា
បាទនេះវ៉ាក់សាំងមើមហើយនេះវ៉ាក់សាំងមានពឹសបាទនៅក្នុងហ្នឹងឃើញវ៉ាក់សាំងមានពឹសបាទបាទយើងប្រើតាមពិតមេថ្នាំសំពីសត្វមានពឹសមេថ្នាំសំពីមើមរុក្ខជាតិនេះយើងផ្សំតាបែបធម្មជាតិឯងកសិដ្ឋាន400គឺឈរនៅលើគោលការណ៍ធម្មជាតិសឹងតា 100% ឯងបាទប៉ុន្តែយើងកុំថា 100% គឺយើងប្រើតែត្រឹម 80 ទៅ 90% បាទអញ្ចឹងនេះគឺសត្វតែថ្នាំយើងប្រើទៅលើគោលការណ៍ធម្មជាតិណាបងបាទមើលឃើញហើយបងឃើញខ្ញុំឡាយអំពីការដាំឱសថផ្សេងផ្សេងដែលយើងឈរទៅលើគោលការណ៍ធម្មជាតិហ្នឹងបាទបងចង់ចាំមួនស្រែជោគជ័យតើតើបងឈរលើគោលការណ៍ធម្មជាតិដល់ច្រើនបើបងផ្ដោតចំណៃផ្ដោតចំណៃពេលណាមួយបងប្រើថ្នាំចាក់បងប្រើថ្នាំកាហាវីតាមីនផ្សេងផ្សេងហ្នឹងគឺអាចធ្វើឲ្យប៉ះពាល់ទៅដល់សុខភាពមួនពេលណាវាចុះខ្សោយគឺផ្ទុះជំងឺតែម្ដងប៉ុន្តែបើបងខនត្រូលបានល្អអានឹងអត់អីទេតែតើបងធ្វើប្រហែលគឺនឹងជួបបញ្ហាជំងឺហើយឥឡូវនេះគឺជំងឺចាប់ផ្ដើមផ្ទុះហើយមានរោមនៅនឹងចេញឈាមតាមរោមទៀតព្រោះមានសមាជិកម្នាក់គាត់ជួបបញ្ហាហ្នឹងហើយចេញឈាមតាមរោមមកទូជំងឺហើយមួយថ្ងៃងាប់10ថ្ងៃងាប់20ឥឡូវនេះគាត់នឹងងាប់មេគាត់អស់30ហើយបាទអញ្ចឹងដោយសារអីដោយសារគាត់ឲ្យគេចូលមើលច្រើនពេកអញ្ចឹងគាត់ផ្លេចការពារបាទអញ្ចឹងធ្វើឲ្យទូជំងឺបាទអញ្ចឹងខ្ញុំសូមឡាយប៉ុណ្្នឹងហើយបងជាប់រៀបបីវ៉ាន់បាទហើយតង់ផ្ញើទៅព្រះវិហារនោះ2ដុំតឹង6បដោយ3តឹង6បដោយ3ផ្ញើទៅខាងតឹងកំពង់ធំនោះតឹង6បដោយ40ផ្ញើទៅខាងបាត់ដំបងទៅតឹង4បដោយ20តឹង4បដោយ5នៅខាងបាត់ដំបងបាទអញ្ចឹងស្អែកហ្នឹងគឺផ្ញើច្រើនហើយផ្ញើអាសាឡានេះមើលឃើញដល់ពេញលឿនណាបាទអញ្ចឹងអាចស្អែកផ្ញើបានហើយបាទអញ្ចឹងសម្រាប់បងបងដែលគាត់កំងហ្នឹងគឺអាចតាក់តងបានបងណាបាទអញ្ចឹងមានទាំងស្លឹកតូចមានទាំងស្លឹកធំណាដែលយើងយកទៅឲ្យមាន់ស៊ីណាស្លឹកតូចស្លឹកធំណែនអស់ហើយបងបាទគឺណែនពេញតែម្ដងបាទអញ្ចឹងស្អែកហ្នឹងគឺរៀបចំទៅតាមហ្នឹងហើយបាទអញ្ចឹងគឺយើងខនត្រូលតែមួយថ្ងៃពីរថ្ងៃទេគឺអាសាឡានឹងបានពូជបន្តវិញប៉ុន្តែបើយើងដួសផ្លេចគិតក៏អស់ពូជដែរអញ្ចឹងសមាជិកខ្លះក៏ខ្ញុំសុំគាត់ដែរថាមួយថ្ងៃនេះខ្ញុំអត់បានទេសុំមួយថ្ងៃអញ្ចឹងណាដើម្បីឲ្យនេះវាដោះតាន់បាទអរគុណច្រើនសុំប៉ុណ្ណឹងចុះឲ្យឡាយរៀបចំវិកខ្ចប់ឲ្យបានចេញទៅច្រើនមែនតើសមាជិកនៅក្នុងក្រុមក៏គាត់សួរច្រើនដែរហើយនឹងចូលមើលបន្តបងណាអធិស្ឋានថ្ងៃនេះយើងចូលមើលនៅយូរបន្តិចបងណាសុំបញ្ចប់ការឡាយដំណឹងហើយបាទជូនពរសុខភាពល្អសុវត្ថិភាពគ្រប់ទីកន្លែងទាំងអស់គ្នារីករាយចុងសប្តាហ៍ទាំងអស់គ្នាបងណាសុំបញ្ចប់ការឡាយដំណឹងបាទ